Alhamdulillah wahdah wassalatu wassalamu ala man la nabiyya ba'dah wa ala alihi wa sahbihi wa man walah wa ba'. Wassalamualaikum warahmatullahi wabarakatuh. Jika pernah ក្នុងនាមយើងជាអ្នកឥស្លាមគឺចាំបាច់ត្រូវតែខិតខំប្រឹងប្រែងក្នុងការធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះ Subhanahu wa ta'ala ឲ្យបានច្រើនតាមលទ្ធភាពដែលយើងអាចធ្វើបានដើម្បីយើងនឹងទទួលបានផលបុណ្យដ៏ធំធេងពីអល់ឡោះ Subhanahu wa ta'ala ប៉ុន្តែទន្ទឹមនឹងការប្រឹងប្រែងរបស់យើងនៅក្នុងការធ្វើអ៊ីបាដាតនោះយើងជាអ្នកឥស្លាមក៏ត្រូវមានការស្វែងយល់ពីរបៀបរបបនៃការធ្វើអ៊ីបាដាតធ្វើយ៉ាងណាដើម្បីឲ្យយើងធ្វើនោះគឺទទួលបានផលពីអ៊ីបាដាតរបស់យើងហើយទទួលផលច្រើនពីអ៊ីបាដាតដែលយើងបានធ្វើជៀសវាងអ្នកខ្លះដែលគាត់ធ្វើច្រើនប៉ុន្តែមិនទទួលផលឬក៏អ្នកខ្លះទទួលផលតិចជៀសវាងគាត់ប្រឹងខ្លាំងប៉ុន្តែការទទួលផលពីការប្រឹងប្រែងនៃអ៊ីបាដាតរបស់គាត់តិចដោយសារគាត់មិនស្វែងយល់ឲ្យបានច្បាស់អំពីអ៊ីបាដាតដែលអល់ឡោះ Subhanahu wa ta'ala បានដាក់មកអល់ឡោះ Subhanahu wa ta'ala បានណែនាំយើងនៅក្នុងហឌីស Qudsi មួយដែលនប៊ីយើង Muhammad sallallahu alaihi wasallam បានរាយការណ៍ពីបន្ទូលរបស់អល់ឡោះ Subhanahu wa ta'ala ថា wa ma taqarraba ilayya 'abdi bi shay' ahab ilay mimma aftaradtuhu alayh មានន័យថាខ្ញុំរបស់យើងមិនបានធ្វើអាម៉ាល់អ៊ីបាដាតអ្វីមួយផ្ចិតខ្លួនមកជាមួយយើងហើយយើងស្រឡាញ់ទៅចំពោះគេជាងអ៊ីបាដាតដែលយើងបានដាក់ជាកាតព្វកិច្ចលើគេនោះទេហើយដូច្នេះយោងតាមបន្ទូលរបស់អល់ឡោះ Subhanahu wa ta'ala នៅក្នុងហឌីស Qudsi នេះបញ្ជាក់ប្រាប់ថាអ៊ីបាដាតដែលអល់ឡោះ Subhanahu wa ta'ala ស្រឡាញ់ជាងគេបំផុតអ៊ីបាដាតដែលមានតម្លៃបំផុតអ៊ីបាដាតដែលយើងត្រូវយកចិត្តទុកដាក់បំផុតនោះគឺអ៊ីបាដាតដែលអល់ឡោះ Subhanahu wa ta'ala ដាក់ជា fardu ដាក់ជា wajib ដាក់ជាកាតព្វកិច្ចលើយើងហើយដូច្នេះនៅក្នុងការធ្វើអ៊ីបាដាតយើងត្រូវពិនិត្យមើលថាតើអ៊ីបាដាតណាដែលស្ថិតនៅក្នុងប្រភេទកាតព្វកិច្ចដែលសំខាន់ជាងគេបំផុតហើយក្រោយមកគឺស្ថិតនៅក្នុងលំដាប់បន្ទាប់អ៊ីបាដាតដែលស្ថិតនៅក្នុងប្រភេទសំខាន់ហើយក្រោយមកទើបអ៊ីបាដាតដែលស្ថិតនៅក្នុងលក្ខណៈបន្តបន្សំអញ្ចឹងដូចជាសំណង់អគារមួយអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមសាងសង់អគារគឺយើងត្រូវពិនិត្យមើលគ្រឹះធ្វើយ៉ាងណាឲ្យគ្រឹះរឹងមាំហើយសសររឹងមាំក្រោយមកទើបយើងចាប់ផ្ដើមគិតគូរពីការតុបតែងហើយដូច្នេះនៅក្នុងការធ្វើអ៊ីបាដាតក៏អញ្ចឹងដែរយើងត្រូវធ្វើយ៉ាងណាឲ្យអ៊ីបាដាតដែលជាស្នូលដែលជាគ្រឹះនោះគឺមានភាពរឹងមាំគឺអ៊ីបាដាតដែលអល់ឡោះ Subhanahu wa ta'ala បានដាក់ជាកាតព្វកិច្ចហើយប្រសិនបើយើងមើលកាតព្វកិច្ចទាំងអស់នៅក្នុងរកុនអ៊ីស្លាមដែលនប៊ីយើង Muhammad sallallahu alaihi wasallam បានបញ្ជាក់ប្រាប់នៅក្នុងហឌីសគឺបន្ទាប់ពីកាលេម៉ាសាហាដាទាំងពីរគឺការប្រតិបត្តិសាឡាតហើយដូច្នេះអ្នកអ៊ីស្លាមគឺចាំបាច់ត្រូវតែរក្សាការប្រតិបត្តិសាឡាតមួយថ្ងៃមួយយប់5ពេលនេះឲ្យបានខ្ជាប់ខ្ជួនបំផុតព្រោះវាជាអ៊ីបាដាតដែលសំខាន់បំផុតបន្ទាប់ពីកាលេម៉ាសាហាដាទាំងពីរហើយដូច្នេះសាឡាតនេះគឺជាកាតព្វកិច្ចដែលមិនអាចខានបាននោះទេចំពោះអ្នកអ៊ីស្លាមគ្រប់រូបដែលគ្រប់អាយុហើយដែលមានប្រាជ្ញាស្មារតីនោះអញ្ចឹងនៅក្នុងការធ្វើអ៊ីបាដាតគឺយើងត្រូវសម្លឹងមើលអញ្ចឹងជាចិត្តទុកដាក់នៅក្នុងផ្នែកសាឡាតគឺរក្សាសាឡាត5ពេលនេះឲ្យត្រឹមត្រូវចំពេលវេលាប្រតិបត្តិវាឲ្យគ្រប់សារ៉ាតឲ្យគ្រប់រុកុនឲ្យគ្រប់វ៉ាជីបនៅក្នុងការប្រតិបត្តិវាធ្វើយ៉ាងណាឲ្យល្អប្រពៃអញ្ចឹងបានន័យថាអ្នកអ៊ីស្លាមគឺគាត់បានរក្សានៅអ៊ីបាដាតដែលសំខាន់បំផុតនៅក្នុងឆាកជីវិតរបស់គាត់អ៊ីបាដាតដែលអល់ឡោះ Subhanahu wa ta'ala ស្រឡាញ់បំផុតហើយនៅក្នុងផ្នែកនៃការហ្សាកាតអញ្ចឹងគាត់ត្រូវយកចិត្តទុកដាក់មុនការសដកោសុណាត់អ្នកខ្លះគាត់ហ្សាកាតគាត់អត់សូវយកចិត្តទុកដាក់ទេប៉ុន្តែគាត់ជួយចិត្តធ្វើជាមូជួយចិត្តសដកោជួយចិត្តជួយគេក្រៅផ្លូវការយើងឃើញថាមិនមែនថាល្អទេប៉ុន្តែនៅពេលដែលគាត់បានបំពេញកាតព្វកិច្ចហើយទង្វើទាំងនោះនឹងល្អប្រសើរនៅមុនពេលដែលគាត់បានបំពេញកាតព្វកិច្ចហើយគាត់ទៅធ្វើប្រការបន្តបន្សំនោះគឺអត់ល្អប្រសើរទេដូចគ្នាដែរនៅក្នុងផ្នែកនៃការបួសគឺត្រូវយកចិត្តទុកដាក់លើការបួសរ៉ាម៉ាឌនដែលជាកាតព្វកិច្ចលើយើងអល់ឡោះ Subhanahu wa ta'ala បានដាក់លើយើងជាអ្នកឥស្លាមក្នុងរយៈពេល1ឆ្នាំគឺបួស1ខែគឺខែរ៉ាម៉ាឌនអញ្ចឹងរក្សាបួសដែលជាកាតព្វកិច្ចនេះហើយក្រោយមកទៀតទើបរក្សាបួសសុណាត់អញ្ចឹងយើងពិនិត្យមើលនៅគ្រប់ចម្ពោះទាំងអស់គ្រប់ប្រភេទអ៊ីបាដាតទាំងអស់ត្រូវរើសយកអ៊ីបាដាតណាដែលស្ថិតនៅក្នុងលំដាប់វ៉ាជីបអ៊ីបាដាតណាដែលស្ថិតនៅក្នុងលំដាប់ហ្វារឌូមកធ្វើមុនព្រោះវាជាអាទិភាពទី1ដែលយើងត្រូវធ្វើហើយវាចាំបាច់បំផុតកុំតន់អាលមើលអ៊ីបាដាតដែលស្ថិតនៅក្នុងលក្ខណៈសុណាត់នៅក្នុងចម្ពោះនីមួយៗអញ្ចឹងប៉ុន្តែដោយសារថាទោះជាយើងខិតខំប្រឹងប្រែងធ្វើអាម៉ាល់អ៊ីបាដាតដែលជាហ្វារឌូដែលអល់ឡោះ Subhanahu wa ta'ala បានដាក់មកយ៉ាងណាក៏យើងមិនអាចធ្វើបានពេញលេញ 100% ដែរចំណុចខ្វះខាតគឺដឹងតែកើតមានហើយដូច្នេះយើងត្រូវការប៉ះប៉ូវហ្វារឌូរបស់យើងនេះតាមរយៈ
อิบาดัตได้ជាសុណតជាងក្រោយពេលរក្សាហ្វរឌូហើយយើងត្រូវការអ៊ីបាដាតសុណតសម្រាប់ប៉ះប៉ូវហ្វរឌូរបស់យើងដើម្បីឲ្យមានលក្ខណៈពេញលេញព្រោះយើងខំប្រឹងប្រែងធ្វើប៉ុន្តែមិនប្រកាសថាអ្វីដែលយើងធ្វើនោះគឺបានពេញលេញ 100% នោះទេហើយដូច្នេះទើបអល់ឡោះស៊ុបហានបានបញ្ជាក់ប្រាប់នៅក្នុងហាឌីសកុស៊ីដដែលដែលនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមបានរាយការណ៍ពីបន្ទូលរបស់អល់ឡោះស៊ុបហានថា وما يزال عبدي يتقرب إلي بالنوافل حتى أحبه មានន័យថាខ្ញុំរបស់យើងខ្លះនៅផ្ចិតខ្លួនមកចំពោះយើងជានិច្ចដោយអាម៉ាល់សុណតរហូតដល់យើងស្រឡាញ់គេហើយដូច្នេះបន្ទាប់ពីហ្វារឌូមកការធ្វើអាម៉ាល់សុណតនេះគឺវាមានប្រយោជន៍សម្រាប់ប៉ះប៉ូវហ្វារឌូរបស់យើងឧទាហរណ៍ការប្រតិបត្តិសាឡាតដែលជាហ្វារឌូអ្នកខ្លះសាឡាតរហូត4រកាតប៉ុន្តែគាត់អាចបានប៉ះឡាពេញ4រកាតទេអាចមានការខ្វះខាតអញ្ចឹងប្រភេទដែលអាចប៉ះប៉ូវសាឡាតបានគឺអាម៉ាល់អ៊ីបាដាតដែលសាឡាតដូចគ្នាប៉ុន្តែវាជាសាឡាតសុណតក្រោយពេលហ្វារឌូគាត់ធ្វើហើយគាត់ធ្វើសុណតទៀតអញ្ចឹងសុណតនេះគឺមានតួនាទីសម្រាប់ទុកប៉ះប៉ូវសាឡាតដែលជាហ្វារឌូរបស់គាត់ហ្សាកាតវ៉ាជីបបុគ្គលខ្លះដែលគាត់ហ្សាកាតហើយប៉ុន្តែមានខ្វះខាតជួនកាលតាមរយៈអសដកោសុណតវាអាចទៅប៉ះប៉ូវបានការបួសហ្វារឌូបុគ្គលខ្លះដែលគាត់ប្រឹងប្រែងបួសហើយប៉ុន្តែការបួសរបស់គាត់អត់ពេញលេញអាចមានការខ្វះខាតខ្លះជាការបួសសុណតគឺមានតួនាទីទៅប៉ះប៉ូវអញ្ចឹងគ្រប់ប្រភេទអ៊ីបាដាតទាំងអស់អ៊ីបាដាតដែលជាសុណតនេះគឺមានតួនាទីទៅប៉ះប៉ូវកង្វះខាតនឹងកែលម្អកង្វះខាតមួយចំនួនដែលមាននៅក្នុងហ្វារឌូនោះឲ្យកាន់តែល្អប្រសើរប៉ុន្តែយើងត្រូវចាំថាអ៊ីបាដាតសុណតនេះគឺមានប្រយោជន៍នៅក្រៅពេលដែលបុគ្គលអ៊ីស្លាមគាត់អនុវត្តនៅអ៊ីបាដាតដែលជាវ៉ាជីបនោះព្រោះនៅពេលដែលគាត់បោះបង់ចោលអ៊ីបាដាតដែលជាស្នូលហើយមកយកអ៊ីបាដាតដែលជាលក្ខណៈបន្តបន្សំគឺមិនល្អប្រសើរនោះទេនៅក្នុងសាសនាអ៊ីស្លាមហើយគាត់នឹងមិនទទួលផលច្រើននោះទេពីអ៊ីបាដាតដែលគាត់ធ្វើយើងសង្កេតឃើញថាអ្នកខ្លះសម្យ៉ាងដែលជាហ្វារឌូសម្យ៉ាងដែលជាកតាបកិច្ចក៏អត់សូវយកចិត្តទុកដាក់ប៉ុន្តែគាត់បែរជាយកចិត្តទុកដាក់លើអ៊ីបាដាតឬការប្រតិបត្តិសាឡាតសុណតសួរថាតើអាចផ្ដល់ផលប្រយោជន៍ច្រើនប៉ុណ្ណាដល់គាត់នៅពេលដែលយើងឧទាហរណ៍ជាក់ស្ដែងថាសំណងមួយហើយគាត់មិនតន់សាងសង់គ្រឹះរឹងមាំមិនតន់មានសសររឹងមាំហើយគាត់បែរជាយកគ្រឿងលម្អនៃសំណងមកតុបតែងសួរថាបានប្រយោជន៍យ៉ាងម៉េចអញ្ចឹងអ៊ីបាដាតហ្វារឌូនេះជាគោលជាស្នូលដែលយើងត្រូវតុបតែងវាឲ្យបានល្អប្រសើរសិនសាងសង់វាឲ្យរឹងមាំសិនក្រោយមកទើបយើងប៉ះប៉ូវវាបន្ថែមលម្អវាបន្ថែមដោយអាម៉ាល់សុណតរបស់យើងដោយអាម៉ាល់សុណតរបស់យើងអញ្ចឹងនៅក្នុងការប្រតិបត្តិសាឡាតអ្នកខ្លះដែលមិនសូវរក្សាហ្វារឌូឲ្យរឹងមាំឲ្យខ្ជាប់ខ្ជួនឲ្យល្អប្រសើរគឺត្រូវពិនិត្យមើលឡើងវិញរក្សាសាឡាតដែលជាកតាបកិច្ចដែលជាហ្វារឌូនេះឲ្យបានល្អប្រសើរប្រតិបត្តិវាបានត្រឹមត្រូវឲ្យបានខ្ជាប់ខ្ជួនហើយក្រោយមកត្រូវពិនិត្យមើលកង្វះខាតដែលមានហើយប៉ះប៉ូវដោយសម្យ៉ាងដែលជាសុណតការបួសក៏ដូចនោះដែរការសដកោក៏ដូចគ្នាហើយនៅក្នុងទង្វើល្អផ្សេងទៀតដែលជាអ៊ីបាដាតនៅក្នុងសាសនាអ៊ីស្លាមគឺយើងត្រូវមើលនៅក្នុងលក្ខណៈនេះជៀសវាងអ្នកខ្លះដែលគាត់មិនស្វែងយល់ច្បាស់គាត់អាចគិតថាសម្យ៉ាងពីរកាតដូចគ្នាបានប៉ះឡាយដូចគ្នាទាំងហ្វារឌូនិងសុណតអាចដូចគ្នាអត់ដូចទេនៅក្នុងសាសនាអ៊ីស្លាមគឺអត់ដូចទេអាម៉ាល់អ៊ីបាដាតដែលជាហ្វារឌូគឺមានតម្លៃខ្ពស់បំផុតមិនអាចយកអ៊ីបាដាតដែលជាសុណតមកប្រៀបធៀបបានទេហើយដូច្នេះយើងជាអ្នកអ៊ីស្លាមគឺចាំបាច់ត្រូវតែមានភាពឆ្លៀសវៃនៅក្នុងការធ្វើអ៊ីបាដាតរបស់យើងត្រូវស្វែងយល់ថាអ៊ីបាដាតណាដែលស្ថិតនៅក្នុងប្រភេទសំខាន់បំផុតអ៊ីបាដាតណាដែលស្ថិតនៅក្នុងប្រភេទសំខាន់អ៊ីបាដាតណាដែលស្ថិតនៅក្នុងប្រភេទបន្តបន្សំហើយអនុវត្តព្យាយាមអនុវត្តតាមលំដាប់មួយណាដែលសំខាន់ជាងគេធ្វើមុនមួយណាដែលស្ថិតនៅក្នុងប្រភេទសំខាន់ធ្វើបន្តហើយមួយណាដែលស្ថិតនៅក្នុងលំដាប់បន្តបន្សំគឺធ្វើបន្តក្រោយទៀតយើងមិនអាចយកបន្តបន្សំទៅធ្វើមុនហើយបោះបង់ចោលអ៊ីបាដាតដែលជាវ៉ាជីបអ៊ីបាដាតដែលជាហ្វារឌូនោះទេយើងពិនិត្យមើលពាក្យសម្ដីមួយចំនួនរបស់សាហាបាតហើយនៅឧឡាម៉ាសាឡាហ្វរបស់យើងពាក់ព័ន្ធនឹងបញ្ហានេះអ៊ូបូបការអ៊ុសឌីករ៉ាឌីយ៉ាឡោះអានហ៊ូក៏បានបញ្ជាក់ប្រាប់ថាឡាយ៉ាកបាលឡោះណាហ្វីឡាតានហាត់តាទូអដហ្វារីដះមានន័យថាអល់ឡោះសុលឡាអត់ទទួលយកអាម៉ាល់សុណតទេលុះត្រាតែបុគ្គលនោះគឺអនុវត្តនៅហ្វារឌូហើយអ៊ុមារប៊ីនអល់ខាប់តាបរ៉ាឌីយ៉ាឡោះអានហ៊ូក៏បានបញ្ជាក់ប្រាប់ថាអហ្វដលលអាម៉ាលអាដាអ៊ុមហ្វតារ៉ះអល់ឡោះវលវរ៉អាម៉ាហារ៉ាមអល់ឡោះវសិតគុននីយ៉ាហ្វីម៉ាអិនដអល់ឡោះក៏ថាអាម៉ាល់អ៊ីបាដាតដែលល្អជាងគេគឺអនុវត្តតាមអ្វីដែលអល់ឡោះសុលឡាដាក់ជាកតាបកិច្ចហើយជៀសវាងពីអ្វីដែលអល់ឡោះសុលឡាហាមឃាត់ហើយនឹងនិយរបស់គាត់ស្មោះត្រង់ជាមួយអល់ឡោះសុលឡាចង់បានផលបុណ្យពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយអ៊ុមារប៊ីនអាប់ឌុលអាស៊ីសក៏បានបញ្ជាក់ប្រាប់ថាអហ្វដលអ៊ីបាដាអដាអល់ហ្វារ៉ាអ៊ីដមានន័យថាអ៊ីបាដាដែលល្អជាងគេគឺការអនុវត្តនៅអ៊ីបាដាដែលជាហ្វារឌូវ៉ាជ្ទីណាបអលម៉ាហារីមហើយនឹងការបោះបង់ចោលនៅប្រការដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហាមឃាត់ស៊ូហ្វយ៉ានប៊ីនសាវរីរ៉ាហ៊ីម៉ាអល់ឡោះក៏បានបញ្ជាក់ប្រាប់ថា
inna lillahi haqqan bil layl la yaqbaluhu bin nahar មានន័យថា Allah Subhanahu មានកាតព្វកិច្ចដែលយើងទាមទារយើងឲ្យបំពេញនៅពេលយប់ហើយ Allah Subhanahu អត់ទទួលយកពីយើងនៅពេលថ្ងៃទេដូចជាការប្រតិបត្តិសូឡានៅពេលយប់ម៉ាហ្គ្រិបអ៊ីសាស៊ូបូហ៍ឧទាហរណ៍ Allah Subhanahu ទាមទារយើងពេលយប់ហើយអ្នកខ្លះដែលគាត់អត់ប្រតិបត្តិសូឡាទាំងអស់នោះចាំធ្វើពេលថ្ងៃជំនួស Allah Subhanahu អត់ទទួលយកទេអញ្ចឹងអ៊ីបាដាតដែលជាហាក់របស់ Allah Subhanahu នៅពេលយប់គឺត្រូវបំពេញវាឲ្យត្រឹមត្រូវចំពេលវេលាដែល Allah Subhanahu ទាមទារហើយគាត់បានបញ្ជាក់ប្រាប់ដែរថា wa haqqan bin nahar la yaqbaluhu bil layl Allah Subhanahu មានកាតព្វកិច្ចឲ្យយើងបំពេញចំពោះត្រង់នៅពេលថ្ងៃហើយ Allah Subhanahu អត់ទទួលយកទេនៅពេលយប់ដូចជាសូឡាហ្វហរអាសាយើងត្រូវសូឡានៅពេលថ្ងៃចឹងនៅខ្លះដែលគាត់ទុកសូឡាដែល Allah Subhanahu ដាក់នៅពេលថ្ងៃចាំសូឡានៅពេលយប់នៅខ្លះសម្យ៉ាងសុណតនៅពេលយប់វិញគឺអាចប៉ះប៉ៅ fardu ដែលគាត់ចោលនៅពេលថ្ងៃបាននោះទេ wa innahu la yaqbalu nafilatan hatta tuadda al-fariḍah ហើយ Allah Subhanahu អត់ទទួលយកអាម៉ាល់សុណតទេលុះត្រាតែអាម៉ាល់ fardu នោះគឺត្រូវបានបំពេញរួចហើយដូច្នេះពាក់ព័ន្ធនឹងបញ្ហានេះយើងជាអ្នកអ៊ីស្លាមគឺត្រូវស្វែងយល់ឲ្យបានច្បាស់លាស់ត្រូវមានភាពជ្រះវៃនៅក្នុងការធ្វើអ៊ីបាដាតទៅជាមួយ Allah Subhanahu wa Taala ជាវាអ្នកខ្លះប្រឹងខ្លាំងប៉ុន្តែគាត់ប្រឹងលើអ៊ីបាដាតដែលបន្តបន្សំជាងធ្វើឲ្យផលដែលគាត់ទទួលបានតិចឬក៏ស្ទើរតែមិនទទួលតែម្ដងខណៈពេលដែលអ្នកខ្លះគាត់ប្រឹងល្មមប៉ុន្តែគាត់ប្រឹងមួយណាដែលសំខាន់ជាងគេមុនហើយក្រោយមកអ៊ីបាដាតដែលសំខាន់ហើយក្រោយមកអ៊ីបាដាតដែលជាលក្ខណៈបន្តបន្សំជាងធ្វើឲ្យផលរបស់គាត់គឺមានលក្ខណៈពេញលេញមានលក្ខណៈពេញលេញដល់ហើយអ្នកខ្លះដែលគាត់ប្រឹងដោយមិនបានស្វែងយល់ឲ្យបានច្បាស់លាស់អ្នកខ្លះគាត់ពេលយប់ខំក្រៅក៏សម្យ៉ាងសុណតតាយុទ្ធសម្យ៉ាងសុណតឧទាហរណ៍បើដែរសុបោះគាត់សម្យ៉ាងម៉ោង 8 ម៉ោង 9 សួរថាមួយណាសំខាន់ជាងកន្លែងនេះមួយសុណតមួយ fardu ជាងគាត់ត្រូវឲ្យអត្ថិភាពលើ fardu មុនរក្សាសុបោះឲ្យចំវក្តូសិនរក្សាអ៊ីសាឲ្យចំវក្តូរក្សាម៉ាហ្គ្រិបឲ្យចំវក្តូហើយក្រោយមកអ៊ីបាអាម៉ាល់សុណតគឺធ្វើបន្តបន្សំដើម្បីប៉ះប៉ូវឲ្យការ fardu របស់យើងឲ្យកាន់តែល្អប្រសើរនេះជាបញ្ហាទី1គឺអ្នកអ៊ីស្លាមចាំបាច់នៅក្នុងការធ្វើអ៊ីបាដាតរបស់គាត់ឬអ៊ីបាដាតណាដែលជា fardu ធ្វើមុនហើយក្រោយមកគឺប៉ះប៉ូវឲ្យ fardu តាមប្រភេទនីមួយៗដោយអ៊ីបាដាតដែលជាសុណតហើយបញ្ហាទី2អ្នកអ៊ីស្លាមត្រូវមានភាពជ្រះវៃដែរត្រូវចេះកែប្រែអាដាតរបស់គាត់ទម្លាប់ដែលគាត់រស់នៅឲ្យคล้ายទៅជាអ៊ីបាដាតដើម្បីទទួលបានផលបុណ្យធំធេងពី Allah Subhanahu wa Taala មានន័យថាមានពេលខ្លះការហូបចុកការដើរការដេកការអង្គុយដែលជាទម្លាប់ដែលយើងត្រូវធ្វើប្រចាំថ្ងៃយើងត្រូវចេះកែប្រែវាប្រែคล้ายវាឲ្យទៅជាអ៊ីបាដាតហើយដូច្នេះយើងនឹងទទួលបានផលបុណ្យពី Allah Subhanahu wa Taala ទោះជាយើងនៅទីកន្លែងណាយើងធ្វើអីក៏ដោយនៅតែទទួលបានផលបុណ្យពី Allah Subhanahu wa Taala ឧទាហរណ៍ការហូបចុកនៅអ៊ីស្លាមខ្លះមុនពេលហូបចុកគាត់សូត្រប៊ីស្មិលឡាគាត់ហូបចុកដោយដៃស្ដាំនេះជាអ៊ីបាដាតការហូបចុកជារឿងធម្មតារបស់គាត់ជាអាដាតរបស់គាត់ដែលគាត់ត្រូវធ្វើប៉ុន្តែគាត់ទទួលបានផលបុណ្យនៅពេលដែលគាត់ធ្វើអ្នកខ្លះនៅពេលដែលគាត់ងូតទឹកគាត់អនុវត្តតាមសុណានៅក្នុងការងូតទឹកនៅពេលដែលគាត់ទៅកន្លែងណាមួយគាត់តែងនៀតភ្ជាប់ប្រែคล้ายអាដាតរបស់គាត់ទៅជាអ៊ីបាដាតកន្លែងនេះគាត់នឹងទទួលបានផលបុណ្យពីអល់ឡោះស៊ុបហានគ្រប់ពេលវេលាគ្រប់ទីកន្លែងដែលគាត់នៅនោះគឺគាត់ទទួលបានផលបុណ្យពីអល់ឡោះស៊ុបហានសូម្បីតែការហាត់ប្រាណឧទាហរណ៍នៅពេលដែលគាត់ធ្វើអ៊ីបាដាតនៅពេលដែលគាត់សូត្រកូរ៉ានការហាត់ប្រាណបើគាត់ចាត់ទុកថាជាការបង្កើនកម្លាំងជាការបំពន់សុខភាពដើម្បីឲ្យមានកម្លាំងក្នុងការធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានក្នុងការធ្វើល្អវិញអញ្ចឹងនៅពេលដែលគាត់ចេញទៅហាត់ប្រាណក៏ខ្លាយជាអ៊ីបាដាតដែរព្រោះគាត់នៀតប្រែคล้ายទង្វើអាដាតរបស់គាត់នោះដើម្បីបំរើឲ្យអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានវតាឡាហើយដូច្នេះសរុបមកវិញសម្រាប់យើងជាអ្នកអ៊ីស្លាមទី1គឺត្រូវស្វែងយល់ពីអ៊ីបាដាតនៅក្នុងអ៊ីស្លាមឲ្យបានច្បាស់ដើម្បីឲ្យដឹងថាតើមួយណាយើងត្រូវធ្វើមុនមួយណាត្រូវធ្វើបន្ទាប់ហើយមួយណាត្រូវស្ថិតនៅក្នុងលំដាប់បន្ទាប់ទៀតទី2យើងត្រូវចេះប្រែคล้ายការរស់នៅរបស់យើងទម្លាប់របស់យើងនេះឲ្យទៅជាអ៊ីបាដាតទង្វើដែលយើងធ្វើជាលក្ខណៈទម្លាប់ធម្មតាប៉ុន្តែយើងអាចទទួលបានផលបុណ្យពីអល់ឡោះស៊ុបហានវតាឡាដូចជាការដើរការដេកការអង្គុយការហូបចុកគឺយើងត្រូវអនុវត្តតាមសុណានប៊ីមូហាម៉ាត់ សល្លឡោះអាឡៃហ៊ីវសល្លាមដែលបានណែនាំរួមជាមួយនឹងនីយតល្អប្រសើរយើងនឹងទទួលបានផលបុណ្យពីអល់ឡោះស៊ុបហានវតាឡាពីគ្រប់ទង្វើដែលយើងធ្វើនៅគ្រប់ទីកន្លែងដែលយើងនៅ وصلى الله على نبينا محمد وعلى آله وصحبه أجمعين